លោកអ្នកនាងជាទីមេត្រី Ladies and Gentlemen អាយ៉ាដាមអុកញ៉ាប៉ាន់នួនបន្តនាំអំណោយជាលើកទី2ជូនមន្ត្រីមូលដ្ឋានជាឯកសណ្ឋានដល់ក្រុមប្រឹក្សាឃុំនិងប្រជាការពារភូមិរោងគោទឹកភ្នែកសន្តិសុខកាលពីរសៀលថ្ងៃសៅរ៍នេះត្រូវនៅថ្ងៃទី15ខែឧសភាឆ្នាំ2021អាយឧត្តមអង្គញាប៉ៃនួនអនុប្រធានក្រុមការងារថ្នាក់ជាតិចុះជួយស្រុកពីមចោនិងជាប្រធានក្រុមការងារចុះជួយឃុំកំពង់ប្រាសាទបានអញ្ជើញទៅសួរសុខទុក្ខមន្ត្រីមូលដ្ឋាននិងនាំយកនៅអំណោយមនុស្សធម៌មកចែកដល់ក្រុមប្រឹក្សាឃុំនិងប្រជាការពារសរុបចំនួន32នាក់ដែលស្ថិតនៅក្នុងភូមិរោងគោឃុំបារាយស្រុកព្រៃឈរខេត្តកំពង់ចាមជាកិច្ចចាប់ផ្ដើមលោកជុំសុភាពជាមេឃុំបារាយដែលទទួលបានប្រជាប្រិយភាពពីបងប្អូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានក៏បានដំណាលពីប្រវត្តិខ្លះៗជុំវិញនៃការដឹកនាំក៏ដូចជាការខ្វះខាតខ្លះៗចំពោះប្រជាការពារដែលបម្រើប្រជាពលរដ្ឋដោយមិនខ្លាចនឿយហត់មិនថាឡើយយប់ឬក៏ថ្ងៃស្របពេលវេលាល្អណាស់ដែលឯកឧត្តមបានឃើញផ្ទាល់ហើយក៏សង្ឃឹមថាឯកឧត្តមអង្គញាប៉ៃនួនបន្តនឹងមានការគ្រប់គ្រងពេញទំហឹងទៅដល់ត្រៃថ្នាក់មូលដ្ឋាននេះបន្ទាប់មកលោកស្រីមកចន្ទធោដែលជាអភិបាលរងស្រុកប្រៃឈរតំណាងដល់ខ្ពងខ្ពស់លោកអភិបាលស្រុកក្នុងពិធីសំណេះសំណាលនិងសួរសុខទុក្ខដល់មន្ត្រីមូលដ្ឋានរួមជាមួយការចែកអំណោយជាសម្ភារបំពាក់ឯកសណ្ឋានជូនទៅដល់ប្រជាការពារនិងក្រណាត់កាត់ជូនដល់សមាជិកក្រុមប្រឹក្សាឃុំទាំងមូលក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះឯកឧត្តមអង្គញាប៉ៃនួនដែលបានជួយជាស្បៀងអាហារគ្រឿងឧបភោគបរិភោគសម្លេងបំពាក់ដល់មន្ត្រីមូលដ្ឋាននៅក្នុងស្រុកប្រៃឈរជាលើកទី2ហើយនៅក្នុងពិធីសំណេះសំណាលនេះដែរឯកឧត្តមអង្គញាប៉ៃនួនបានពំនាំនៅការផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់សម្ដេចប្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃជាពិសេសសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលតែងតែយកចិត្តទុកដាក់កិត្តគូចំពោះសុខទុក្ខប្រជាពលរដ្ឋគ្រប់រូបដោយមិនប្រកាន់វណ្ណៈពណ៌សម្បុរដោយពេលបច្ចុប្បន្ននេះជំងឺកូវីដបានរាលដាលសឹងតែទូទាំងប្រទេសធ្វើឲ្យប៉ះពាល់ដល់ជីវភាពបងប្អូនតែពេលកន្លងទៅនេះប្រជាពលរដ្ឋក៏ទទួលបានស្បៀងមួយគ្រាថែមទាំងសុបាយរីករាយយ៉ាងខ្លាំងទាំងទឹកភ្នែកដែលកំពុងតែជួបការខ្វះខាតដើម្បីដោះស្រាយការលំបាកផ្នែកជីវភាពប្រជាពលរដ្ឋនៅក្នុងភូមិរងគោតាមរយៈលោកជុំសុភាពក៏បានស្នើមកឯកឧត្តមអង្គញាប៉ៃនួនជាសម្លេងបំពាក់បានដោយគោបំណងជាពិសេសលោកស្រីខុនកែវដែលជាក្រុមប្រឹក្សាឃុំដែលមានទំនាក់ទំនងល្អហើយជាកាយវិការដ៏ល្អប្រពៃប្រកបដោយមនុស្សធម៌និងគុណធម៌ខាងលើពិតជាបានរួមចំណែកយ៉ាងសំខាន់ហើយយើងជាមន្ត្រីមូលដ្ឋានអាជ្ញាធរប្រជាការពារត្រូវបម្រើប្រជាពលរដ្ឋឲ្យបានល្អបំផុតទោះក្នុងតម្លៃណាក៏ដោយ